រៀងរាល់ព្រឹកដល់ម៉ោង4ទៀបភ្លឺឪពុកម្នាក់តែងតែអង្រួនកូនប្រុសច្បងរបស់គាត់ឲ្យភ្ញាក់ពីដំណេកគាត់គ្មានសម្លេងនាឡិការ៉ូគ្មានប៊ូតុងចុចពន្យាពេលនោះទេមានតែម្រាមដៃដ៏គ្រើមរឹងមាំមួយដាក់លើស្មាតូចរបស់កូនក្នុងទីងងឹតមុនពេលភ្លឺស្វាងក្មេងនោះស្អប់វាណាស់គាត់នឿយហត់ខ្លាំងណាស់គាត់មានអាយុត្រឹមតែ10ឆ្នាំប៉ុណ្ណោះហើយរៀងរាល់ព្រឹកគាត់មិនចង់បានអ្វីក្រៅពីដេកបន្តដេកនៅលើគ្រែនោះឡើយប៉ុន្តែការភ្ញាក់ពីដំណេកនៅម៉ោង4ទៀបភ្លឺនោះទម្លាប់ដែលឪពុករបស់គាត់បានបង្ខំដាំចូលទៅក្នុងខ្លួនគាត់ក្នុងពេលនេះថ្ងៃមួយនឹងក្លាយទៅជាគ្រឹះនៃក្រុមហ៊ុនដ៏មានឥទ្ធិពលបំផុតមួយដែលពិភពលោកមិនធ្លាប់ឃើញចុះបើវិន័យដែលអ្នកស្អប់ខ្ពើមបំផុតនាពេលនេះគឺជារឿងដែលនឹងជួយសង្គ្រោះជីវិតអ្នកនៅពេលក្រោយសូមបន្តស្ដាប់ជាមួយខ្ញុំរហូតដល់ចប់ពីព្រោះរឿងរ៉ាវនេះនឹងផ្លាស់ប្ដូរវិធីដែលអ្នកគិតអំពីការខំធ្វើការជារៀងរហូតនៅក្នុងភូមិកសិកម្មតូចមួយដែលស្ថិតនៅចន្លោះភ្នំក្នុងតំបន់អាស៊ីបូព៌ាមានគ្រួសារមួយក្រីក្រលំបាកយ៉ាងខ្លាំងកូនរបស់ពួកគាត់ធំដឹងក្តីដោយមិនដឹងថាអាហារមួយពេលពេញមានរសជាតិយ៉ាងម៉េចឡើយឪពុកជាបរិសុទ្ធស្ងៀមស្ងាត់និងតឹងរឹងគាត់គ្មានដីធ្លីអ្វីប៉ុន្មានទេស្រែចម្ការរបស់គាត់តូចដីរឹងគ្មានជីជាតិសម្រាប់ការដាំដំណាំហើយការប្រមូលផលស្ទើរតែមិនគ្រប់គ្រាន់សម្រាប់ចិញ្ចឹមគ្រួសារគាត់ឆ្លងកាត់រដូវរងាប៉ុន្តែមានរឿងមួយដែលបុរសម្នាក់នេះមានយ៉ាងបរិបូរណ៍នោះគឺវិន័យរៀងរាល់ព្រឹកមិនថាភ្លៀងធ្លាក់ព្រិលក្តៅឬឈឺនោះទេគាត់ភ្ញាក់នៅម៉ោង4ទៀបភ្លឺជានិច្ចមិនមែន4:15នាទីមិនមែន4កន្លះទេគឺម៉ោង4គត់តែម្ដងហើយគាត់រំពឹងថាកូនប្រុសច្បងរបស់គាត់ដែលទើបតែមានអាយុ10ឆ្នាំត្រូវតែធ្វើដូចគ្នាមុនពេលព្រះអាទិត្យរះបំភ្លឺផ្ទៃមេឃឪពុកនិងកូននឹងដើរក្បែរគ្នាកាត់តាមភូមិងឹតឆ្ពោះទៅកាន់ស្រែចម្ការសម្លេងជើងរបស់ពួកគេគឺជាសម្លេងតែមួយគត់ក្មេងនោះកាន់ឧបករណ៍ដែលស្ទើរតែធ្ងន់ពេកសម្រាប់រខ្លួនតូចរបស់គាត់ឪពុករបស់គាត់កាន់សម្ភារៈដែលធ្ងន់ជាងនេះទៅទៀតហើយពួកគេធ្វើការរហូតដល់ថ្ងៃរះបន្ទាប់មកពួកគេធ្វើការបន្ថែមទៀតពេលក្មេងៗដទៃទៀតក្នុងភូមិនៅតែដេកលក់ក្មេងប្រុសនេះកំពុងតែឈរនៅក្នុងភក់ដកស្មៅអូសទឹកពុតខ្នងតូចរបស់គាត់ចុះទៅនឹងដីឪពុកធ្លាប់ប្រាប់គាត់ថាបើកូនចង់ឲ្យប្អូនប្រុសប្អូនស្រីរបស់ឯងមានដីធ្លីមានផ្ទះសម្បែងមានគ្រួសារបាននោះកូនត្រូវតែខំធ្វើការឲ្យខ្លាំងជាងអ្នកណាទាំងអស់ព្រោះកូនគឺជាកូនច្បងអ្វីទាំងអស់ចាប់ផ្ដើមពីកូនក្មេងប្រុសនោះមិនបានយល់ច្បាស់ពីពាក្យទាំងនោះទេប៉ុន្តែគាត់បានស្ដាប់បង្គាប់ពីព្រោះនោះជាអ្វីដែលឪពុករបស់គាត់បានបង្រៀនមិនមែនតាមរយៈការនិយាយសុទ្ធសាធទេតែតាមរយៈសកម្មភាពរៀងរាល់ព្រឹកនៅម៉ោង4ទៀបភ្លឺម្ដាយរបស់គាត់បានរៀនតាមបែបមួយផ្សេងទៀតនាងមិនដែលលើកសម្លេងខ្លាំងឡើយនាងមិនដែលអធិប្បាយទេនាងគ្រាន់តែធ្វើការឥតឈប់ឈរដោយស្ងៀមស្ងាត់ដោយគ្មានការត្អូញត្អែពេលដែលនាងមិននៅក្នុងស្រែចម្ការក្បែរប្តីនាងចិញ្ចឹមដង្កូវនាងនៅផ្ទះហើយនៅរដូវផ្ការីកនាងនិងកូនប្រុសឡើងទៅលើភ្នំខ្ពស់ដើម្បីបេះស្លឹកត្រែងចិញ្ចឹមដង្កូវនាងផ្លូវឡើងភ្នំចោតហើយនឿយហត់ណាស់ប៉ុន្តែនាងមិនដែលឈប់ដើរឡើយបន្ទាប់ពីរដូវចិញ្ចឹមដង្កូវនាងរួចនាងចំណាយពេលរដូវក្តៅរុំអំបោះសូត្រនិងត្បាញក្រណាត់នៅរដូវស្លឹកឈើជ្រុះនាងត្រឡប់ទៅធ្វើស្រែចម្ការវិញនៅរដូវរងានាងដេរសម្លៀកបំពាក់ដែលរហែកនិងរៀបចំសម្រាប់រដូវដាំដុះបន្ទាប់គ្មានវិសមកាលគ្មានថ្ងៃសម្រាកគ្មានរដូវណាដែលគ្មានការងារធ្វើឡើយក្មេងប្រុសបានមើលឪពុកម្ដាយរបស់គាត់បានមើលឪពុករបស់គាត់ក្រោកពីដំណេកមុនពិភពលោកទាំងមូលគាត់បានមើលម្ដាយរបស់គាត់ធ្វើការគ្រប់រដូវកាលដោយគ្មានពាក្យត្អូញត្អែសូម្បីតែហើយដោយមិនដឹងខ្លួនអ្វីមួយកំពុងតែត្រូវបានដាំយ៉ាងជ្រៅនៅក្នុងខ្លួនរបស់គាត់មិនមែនចំណេះដឹងមិនមែនលុយកាក់មិនមែនទំនាក់ទំនងនោះទេតែជាអ្វីដែលមានតម្លៃជាងនេះទៅទៀតគឺទម្លាប់នៃការធ្វើការដោយមិនចេះនឿយហត់មានវិន័យនិងគ្មានការត្អូញត្អែគាត់មិនទាន់ដឹងនៅឡើយទេប៉ុន្តែមរតកដែលមើលមិនឃើញនេះនឹងមានតម្លៃជាងទ្រព្យសម្បត្តិណាមួយទៅទៀតប៉ុន្តែខណៈពេលដែលកំពុងធ្វើការសំណួរមួយបានឆាបឆេះយ៉ាងស្ងប់ស្ងាត់នៅក្នុងខ្លួនគាត់រៀងរាល់ល្ងាចបន្ទាប់ពីចប់ម៉ោងនៅក្នុងស្រែចម្ការគាត់សម្លឹងមើលដៃរបស់គាត់ដែលគ្រើមប្រេះប្រឡាក់ដោយដីភក់គាត់សម្លឹងមើលដៃឪពុករបស់គាត់ក៏ដូចគ្នាដែរតែកាន់តែអាក្រក់ជាងនិងដៃរបស់ម្ដាយគាត់ស្គមស្គាំងមិនដែលនៅស្ងៀម3ជំនាន់នៃការខំធ្វើការប៉ុន្តែនៅតែគ្មាននៅសល់អ្វីសោះយប់មួយគាត់ដេកផ្ទាល់លើឥដ្ឋងងុយគេងតែគេងមិនលក់ក្មេងប្រុសនោះបានខ្សឹបប្រាប់ខ្លួនឯងថាឪពុកម្ដាយរបស់ខ្ញុំខំធ្វើការច្រើនជាងអ្នកណាដែលខ្ញុំស្គាល់ទៅទៀតប៉ុន្តែយើងនៅតែក្រតើមានអ្វីមួយដែលលើសពីការគ្រាន់តែខំធ្វើការដែរឬទេតើមានវិធីណាមួយដើម្បីធ្វើឲ្យការខំប្រឹងប្រែងនេះមានតម្លៃសម្រាប់អ្វីដែលធំជាងនេះដែរឬទេគាត់មិនមានចម្លើយទេប៉ុន្តែសំណួរនោះមិនព្រមបាត់ពីគាត់ឡើយលើកទី1ដែលគាត់រត់ចេញពីផ្ទះគឺនៅពេលគាត់មានអាយុ14ឆ្នាំគាត់បានឃើញកាសែតមួយផ្សាយដំណឹងជ្រើសរើសកម្មករសាងសង់នៅក្នុងទីក្រុងឆ្ងាយមួយប្រលានយន្តហោះរោងចក្រដែកថែបការងារដែលឲ្យប្រាក់ឈ្នួលពិតប្រាកដបេះដូងរបស់គាត់លោតញាប់ញ័រគាត់បានហៅមិត្តភក្តិម្នាក់ដើម្បីធ្វើដំណើរទៅជាមួយគាត់ហើយស្ទើរតែគ្មានសម្ភារៈអ្វីទាំងអស់ទៅជាមួយហើយដើរអស់រយៈពេលជាច្រើនថ្ងៃរហូតដល់ពួកគេរកការងារធ្វើជាកម្មករធ្វើផ្លូវរថភ្លើងថ្លៃកម្លាំងពលកម្មពេលនោះគឺទាបខ្លាំងណាស់ប៉ុន្តែសម្រាប់ជាលើកដំបូងក្មេងប្រុសនោះរកបានប្រាក់ដែលមិនតាក់ទងនឹងការធ្វើស្រែចម្ការដៃប្រឡាក់ដីភក់ដូចមុននោះទេគាត់មានអារម្មណ៍រំភើបចំពោះរសជាតិថ្មីនៃជីវិតផ្សេងមួយបែបទៀត
ក្រោយពីបាត់ពីផ្ទះជាច្រើនថ្ងៃបន្ទាប់មកឪពុករបស់គាត់បានតាមរកគាត់ឃើញភ្លាមនោះឪពុកនិយាយដោយសំឡេងតឹងតែងនិងកំហឹងដែលស្ទើរតែទប់មិនជាប់ថាអ្នកគឺជាសសរទ្រូងនៃគ្រួសារនេះបើគ្មានអ្នកអ្វីទាំងអស់នឹងដួលរលំទាំងស្រុងក្មេងប្រុសបានត្រឡប់ទៅផ្ទះវិញប៉ុន្តែការចងចាំអំពីទីក្រុងឆ្ងាយនោះមិនរលាយបាត់ពីក្នុងគំនិតរបស់គាត់នៅឡើយនោះទេប៉ុន្មានខែក្រោយមកគាត់ព្យាយាមរត់ចាញ់ពីផ្ទះស្ងាត់ម្ដងទៀតហើយលើកនេះគាត់ធ្វើដំណើរឆ្ពោះទៅកាន់រាជធានីពេលមកដល់រាជធានីគាត់បានជន់ចម្លែកម្នាក់បានសន្យាជួយរកការងារឲ្យគាត់ធ្វើការនៅសន្តាគារមួយក្មេងប្រុសបានឲ្យលុយទៅបរិសនោះហើយបរិសនោះក៏បានរត់គេចខ្លួនបាត់ក្មេងប្រុសនោះបានអស់លុយរលីងពីខ្លួននឹងវង្វេងផ្លូវតែក្មេងប្រុសនោះត្រូវបានញាតិមិត្តម្នាក់រកឃើញហើយនាំយកមកផ្ទះវិញដោយអាម៉ាស់មុខលើកទី3គឺជាពេលដែលអស់សង្ឃឹមបំផុតគាត់បានលក់គោមួយក្បាលរបស់ឪពុកគាត់ដែលជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់គ្រួសារហើយយកលុយនោះទៅចុះឈ្មោះរៀននៅសាលាគណនេយ្យមួយក្នុងរាជធានីអស់រយៈពេល2ខែគាត់បានរៀនអំពីលេខសៀវភៅបញ្ជីនិងគោលការណ៍ជំនួញគំនិតរបស់គាត់បានរស់ឡើងវិញបន្ទាប់មកឪពុករបស់គាត់បានមកដល់សាលាលើកនេះកសិករចាស់នោះមិនបានស្រែកទេគាត់មិនបានគំរាមកំហែងទេគាត់គ្រាន់តែឈរនៅមាត់ទ្វារថ្នាក់រៀនបរិសដែលធ្លាប់តែភ្ញាក់នៅម៉ោង4ទៀបភ្លឺរៀងរាល់ថ្ងៃនៃជីវិតគាត់ដែលមិនដែលត្អូញត្អែដែលបានឲ្យអ្វីទាំងអស់ដែលគាត់មានដល់គ្រួសារគាត់ហើយគាត់បានឈរយំនៅទីនោះដោយភាពអស់សង្ឃឹមក្មេងប្រុសបានតាមឪពុករបស់គាត់ត្រឡប់ទៅផ្ទះវិញមិនមែនដោយសារគាត់បោះបង់នោះទេតែដោយសារតែទឹកភ្នែករបស់បរិសដែលមិនដែលយំនោះវាមិនអាចត្រូវបានប្រងើយកន្តើយឡើយត្រឡប់មកភូមិវិញរដូវរងាបានមកដល់ដោយភាពសាហាវឃោឃៅដែលស្របនឹងភាពអស់សង្ឃឹមរបស់គាត់ការប្រមូលផលបានបរាជ័យម្ដងទៀតអាហារដែលអាចយកមកបរិភោគបានមានត្រឹមអង្កាមនិងមើមដំឡូងបន្តិចបន្តួចប៉ុណ្ណោះនៅក្នុងផ្ទះត្រជាក់ខ្លាំងណាស់ប្អូនប្រុសស្រីទាំង7នាក់របស់គាត់អង្គុយអោបគ្នាដើម្បីទទួលបានភាពកម្ដៅចំណែកក្មេងប្រុសអង្គុយតែម្នាក់ឯងសម្លឹងមើលទៅកន្លែងណាមួយដោយភ្នែកទទេសញ្ជឹងគេឡើងវិញនៅសមភាពកន្លងមក3ដងនៃការប៉ុនប៉ង3ដងនៃការបរាជ័យគ្រប់ទ្វារទាំងអស់ត្រូវបានបិទជិតយ៉ាងខ្លាំងនៅចំពោះមុខគាត់បន្ទាប់មកគាត់បាននឹកចាំពីអ្វីមួយដែលជីតារបស់គាត់ធ្លាប់បានប្រាប់គាត់ពីរឿងសាមញ្ញមួយអំពីកង្កែបបៃតងមួយក្បាលដែលចង់ទៅដល់មែកឈើខ្ពស់មួយនៅលើដើមស្វាយមែកឈើនោះហាក់ដូចជាឆ្ងាយដែលមិនអាចទៅដល់កង្កែបនោះលោតហើយធ្លាក់10ដង20ដង30ដងប៉ុន្តែកង្កែបមិនដែលឈប់ឡើយហើយនៅពេលលោតចុងក្រោយបង្អស់វាបានទៅដល់មែកឈើនោះតាមបំណងក្មេងប្រុសបានបិទភ្នែករបស់គាត់ហើយខ្សឹបប្រាប់ខ្លួនឯងថាតើខ្ញុំពិតជាមានការតាំងចិត្តតិចជាងកង្កែបបៃតងតូចមួយនោះឬនៅពេលដែលព្រិលចាប់ផ្ដើមរលាយក្មេងប្រុសបានលួចរត់ចាកចេញពីផ្ទះជាលើកទី4និងជាលើកចុងក្រោយគាត់មិនបានយកអ្វីទៅក្រៅពីសម្លៀកបំពាក់ដែលពាក់លើខ្លួននិងអ្វីដែលមើលមិនឃើញមួយដែលគាត់មិនទាន់យល់ច្បាស់នៅឡើយនៅក្នុងចិត្តនោះគឺវិន័យដែលឪពុកម្ដាយរបស់គាត់បានដាំនៅក្នុងខ្លួនគាត់ពីមួយព្រឹកទៅមួយព្រឹកនៅម៉ោង4ទៀបភ្លឺអស់រយៈពេលជាង1ទសវត្សរ៍គាត់បានមកដល់រាជធានីដោយគ្មានអ្វីសោះនៅក្នុងខ្លួនគាត់បានរកការងារធ្វើជាកម្មករជញ្ជូនឥដ្ឋលាយបេតុងនៅកន្លែងសាងសង់សាលាមួយការងារនេះធ្វើឲ្យខ្លួនគាត់ហត់នឿយខ្លាំងណាស់ប៉ុន្តែមិនដែលធ្វើឲ្យបាក់ទឹកចិត្តរបស់គាត់ឡើយពីព្រោះនេះជាអ្វីដែលគ្មាននរណាម្នាក់យល់អំពីក្មេងប្រុសម្នាក់នេះពេលកម្មករដទៃទៀតត្អូញត្អែអំពីម៉ោងធ្វើការគាត់បានភ្ញាក់ពីដំណេកមុនគេរួចទៅពេលអ្នកដទៃធ្វើចលនាយឺតគាត់ធ្វើចលនាលឿនហេតុអ្វីពីព្រោះគាត់ត្រូវបានបណ្ដុះបណ្ដាលតាំងពីអាយុ10ឆ្នាំម៉ោង4ទៀបភ្លឺរៀងរាល់ថ្ងៃមិនថាភ្លៀងឬថ្ងៃរះឪពុករបស់គាត់បានសាងសង់ម៉ាស៊ីនមួយនៅក្នុងខ្លួនគាត់គឺម៉ាស៊ីននៃវិន័យហើយឥឡូវនេះដោយគ្មានស្រែចម្ការម៉ាស៊ីននោះត្រូវការគោលបំណងថ្មីមួយមិនយូរប៉ុន្មានឱកាសមួយបានលេចឡើងហាងលក់អង្ករតូចមួយនៅក្នុងសង្កាត់ដ៏មមាញឹកមួយត្រូវការក្មេងដឹកជញ្ជូនអីវ៉ាន់ការងារនេះមិនបានផ្ដល់ប្រាក់ខែទេមានតែអាហារ3ពេលក្នុងមួយថ្ងៃនិងអង្ករមួយចំណែកបន្តិចបន្តួចរៀងរាល់ខែប៉ុណ្ណោះយុវជនភាគច្រើនបានធ្វើការបដិសេធប៉ុន្តែក្មេងប្រុសនោះបានទទួលយកវាភ្លាមគាត់បានមកដល់ហាងមុនពេលភ្លឺជាទម្លាប់ដែលជ្រៅយ៉ាងខ្លាំងនៅក្នុងខ្លួនរបស់គាត់រហូតដល់គាត់មិនអាចបំបត្តិវាបានទោះបីជាគាត់ព្យាយាមក៏ដោយគាត់បោសសម្អាតកម្រាលឥដ្ឋរៀបចំស្តុកទំនិញរៀបចំថង់អង្ករនីមួយៗយ៉ាងម៉ត់ចត់គាត់ចងចាំឈ្មោះអតិថិជនគ្រួសាររបស់ពួកគេព្រមទាំងចំណង់ចំណូលចិត្តរបស់ពួកគេទៀតផងពេលខ្លះក្នុងការដឹកជញ្ជូនគាត់បានទទួលបន្ទុកធ្ងន់ដែលធ្វើឲ្យស្មារបស់គាត់ក្តៅឆេះប៉ុន្តែគាត់មិនដែលបន្ថយល្បឿនឡើយម្ចាស់ហាងចាស់បានសង្កេតមើលគាត់យ៉ាងយកចិត្តទុកដាក់ពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍នៅល្ងាចស្ងប់ស្ងាត់មួយបន្ទាប់ពីអតិថិជនចុងក្រោយបានចាក់ចេញទៅបរិសដែលជាម្ចាស់ហាងបានចាស់អង្គុយក្បែរក្មេងប្រុសនោះហើយលើកអង្ករតែមួយគ្រាប់ឡើងនៅចន្លោះម្រាមដៃរបស់គាត់សួរថាឃើញនេះទេក្មេងប្រុសងក់ក្បាលអង្ករមួយគ្រាប់វាមើលទៅដូចជាគ្មានអ្វីសោះអ្នកអាចទម្លាក់វាទៅលើឥដ្ឋហើយគ្មាននរណាម្នាក់នឹងនឿយហត់រើសវាឡើងនោះទេគាត់ដាក់អង្ករមួយគ្រាប់នោះថ្នមលើតុប៉ុន្តែបើយើងដាក់អង្ករមួយគ្រាប់នេះទៅក្នុងដីល្អស្រោចទឹកវាការពារវាមានការអត់ធ្មត់ហើយពីអង្ករមួយគ្រាប់នេះស្រែមួយចម្ការទាំងមូលនឹងដុះឡើងគ្រប់គ្រាន់ដើម្បីចិញ្ចឹមគ្រួសារមួយគ្រប់គ្រាន់ដើម្បីកសាងជីវិតមួយបុរសចាស់សម្លឹងមើលក្មេងប្រុសដោយភ្នែកដ៏រឹងមាំម៉ាហើយនិយាយថាឥឡូវនេះអ្នកគឺដូចជាអង្ករមួយគ្រាប់នេះ
អ្នកគិតថាអ្នកតូចអ្នកគិតថាអ្នកគ្មានតម្លៃប៉ុន្តែរៀងរាល់ព្រឹកអ្នកភ្ញាក់មុខរាល់កិច្ចការដែលខ្ញុំប្រគល់ឲ្យអ្នកបញ្ចប់មុនពេលដែលខ្ញុំរំពឹងទុកអតិថិជនគ្រប់រូបចងចាំឈ្មោះអ្នកមិនទាន់ដឹងពីវានៅឡើយទេប៉ុន្តែអ្នកត្រូវបានដាំនៅក្នុងដីល្អរួចទៅហើយឥឡូវនេះអ្នកគ្រាន់តែត្រូវការបន្តដុះលូតលាស់ប៉ុណ្ណោះយប់នោះដេកនៅលើឥដ្ឋនៃបន្ទប់ក្រោយហាងក្មេងប្រុសបានគិតអំពីពាក្យសម្ដីរបស់បុរសម្ចាស់ហាងហើយសម្រាប់ជាលើកដំបូងដែលធ្វើឲ្យគាត់ភ្ញាក់ខ្លួនចំពោះសកម្មភាពកន្លងមកឪពុករបស់គាត់បានដាស់ឲ្យគាត់ភ្ញាក់ពីដំណេកនៅម៉ោង4ទៀបភ្លឺនោះគឺជាការដាំម្ដាយរបស់គាត់ធ្វើការគ្រប់រដូវកាលដោយគ្មានការត្អូញត្អែនោះគឺជាការស្រោចទឹកប៉ុន្មានឆ្នាំនៃការធ្វើការដ៏នឿយហត់នៅលើកសិដ្ឋានឆ្នាំទាំងនោះមិនបានខ្ជះខ្ជាយទេនោះគឺជាការរៀបចំដីអ្វីៗទាំងអស់ដែលឪពុកម្ដាយរបស់គាត់បានឲ្យគាត់មិនមែនជាលុយមិនមែនជាការអប់រំមិនមែនជាឱកាសនោះទេប៉ុន្តែជាទម្លាប់នៃការបង្ហាញពីសមត្ថភាពរបស់ខ្លួនឡើងការធ្វើការឲ្យខ្លាំងជាងអ្នកដទៃការមិនដែលបោះបង់នោះគឺជាមរតកតែមួយគត់ដែលគាត់ត្រូវហើយឥឡូវនេះនៅក្នុងហាងលក់អង្ករតូចមួយនេះនៅលើផ្លូវមមាញឹកមួយក្នុងទីក្រុងនៅឆ្ងាយពីផ្ទះជាមរតកនោះនៅទីបំផុតបានចាប់ផ្ដើមរីកចម្រើនឡើងមានរឿងមួយបន្ថែមទៀតដែលក្មេងប្រុសបានកាន់យកមកពីអតីតកាលរបស់គាត់រយៈពេល2ខែនៃការសិក្សាផ្នែកគណនេយ្យដែលទឹកភ្នែកឪពុករបស់គាត់បានកាត់ផ្តាច់ការសិក្សារៀនសូត្រគាត់បានចាប់ផ្ដើមអនុវត្តជំនាញមូលដ្ឋានទាំងនោះទៅនឹងហិរញ្ញវត្ថុរបស់ហាងគាត់បានរៀបចំសៀវភៅបញ្ជីតាមដានការចំណាយគណនាប្រាក់ចំណេញម្ចាស់ហាងចាស់មិនដែលឃើញអាជីវកម្មផ្ទាល់ខ្លួនរបស់គាត់ត្រូវបានពន្យល់យ៉ាងច្បាស់លាស់នៅលើក្រដាសដូចនេះកាលពីមុនទេក្នុងរយៈពេល6ខែបុរសចាស់បានប្រគល់ការគ្រប់គ្រងសៀវភៅគណនេយ្យទាំងស្រុងមកគាត់ម្ចាស់ហាងនិយាយថាខ្ញុំបានបើកហាងនេះអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយខ្ញុំមិនដែលយល់ពីលេខរៀងរបស់ខ្ញុំដូចអ្នកនោះទេក្មេងប្រុសនោះមិនមែនជាមនុស្សពូកែទេគាត់មិនមែនមានសំណាងទេគាត់ត្រូវបានរៀបចំដោយព្រឹកនៅម៉ោង4ទៀបភ្លឺដោយម្ដាយដែលមិនដែលឈប់ធ្វើការនិងដោយរយៈពេល2ខែនៃការអប់រំដែលត្រូវបានគាត់លួចទៅសិក្សាដែលវាបានคล้ายទៅជាមូលដ្ឋានគ្រឹះដ៏រឹងមាំមួយ4ឆ្នាំបានកន្លងផុតទៅនៅហាងលក់អង្ករ4ឆ្នាំនៃការភ្ញាក់ពីដំណេកមុនព្រឹកព្រលឹមដោយដែលឪពុករបស់គាត់បានបង្រៀន4ឆ្នាំនៃការធ្វើការគ្រប់រដូវកាលដោយដែលម្ដាយរបស់គាត់បានបង្ហាញ4ឆ្នាំនៃការមិនដែលត្អូញត្អែមិនដែលឈប់សម្រាកមិនដែលធ្វើតិចជាងអ្វីដែលល្អបំផុតដែលគាត់អាចធ្វើបានហាងត្រូវបានផ្លាស់ប្ដូរអតិថិជនបានមកពីកន្លែងកាន់តែឆ្ងាយទៅពីព្រោះពួកគេទុកចិត្តបុរសវ័យក្មេងដែលគ្រប់គ្រងវាស្តុកទំនិញគឺស្រស់ថ្លាជានិច្ចសៀវភៅបញ្ជីត្រឹមត្រូវជានិច្ចសេវាកម្មគឺផ្ទាល់ខ្លួនជានិច្ចបន្ទាប់មករសៀលមួយម្ចាស់ហាងចាស់បានហៅបុរសវ័យក្មេងចូលទៅក្នុងការិយាល័យខាងក្រោយរបស់គាត់កូនប្រុសរបស់ម្ចាស់ហាងកំពុងតែរស់នៅដោយមិនចេះគិតគូរចំណាយប្រាក់ខ្ជះខ្ជាយមិនខ្វល់ពីចំនួនបង្ហាញថាគ្មានចំណាប់អារម្មណ៍ក្នុងការបន្តមរតកគ្រួសារទៅមុខទេបុរសចាស់ដឹងថាប្រសិនបើគាត់ទុកហាងឲ្យកូនប្រុសរបស់គាត់អ្វីដែលគាត់បានកសាងនឹងដួលរលំក្នុងរយៈពេល1ឆ្នាំគាត់សម្លឹងមើលបុរសវ័យក្មេងដែលឈរនៅចំពោះមុខគាត់ក្មេងប្រុសដែលបានមកដល់ដោយគ្មានអ្វីសោះដែលមិនដែលខកខានការភ្ញាក់ពីដំណេកពេលព្រឹកព្រលឹមសូម្បីតែមួយថ្ងៃដែលបានប្រែក្លាយហាងលក់អង្ករសាមញ្ញមួយទៅជាអាជីវកម្មដែលគួរឲ្យទុកចិត្តបំផុតនៅលើផ្លូវនោះបុរសចាស់និយាយយ៉ាងស្ងប់ស្ងាត់ថាខ្ញុំចូលនិវត្តន៍ហើយខ្ញុំកំពុងត្រឡប់ទៅស្រុកកំណើតរបស់ខ្ញុំវិញហើយខ្ញុំនឹងទុកហាងនេះឲ្យអ្នកដើម្បីមើលការខុសត្រូវបុរសវ័យក្មេងដែលឥឡូវមានអាយុ22ឆ្នាំគាត់បានឈរស្ដាប់ដោយស្ងៀមស្ងាត់4ដងដែលគាត់បានរត់ចេញពីផ្ទះ3ដងដែលគាត់ត្រូវបានគេនាំត្រឡប់មកផ្ទះយកមកផ្ទះវិញគាត់ធ្លាប់ត្រូវបានគេបោកប្រាស់ធ្លាប់មានទុក្ខលំបាននិងធ្លាប់ស្រេកឃ្លានគាត់ធ្លាប់បានឃើញឪពុករបស់គាត់យំគាត់ធ្លាប់បានចោទសួរខ្លួនឯងគ្រប់យ៉ាងហើយឥឡូវនេះគាត់បានកាន់កាប់អាជីវកម្មមួយនៅលើផ្លូវមមាញឹកបំផុតមួយក្នុងរាជធានីគាត់មិនបានសម្ដែងត្រេកអរពុះកញ្ជ្រោលទេគាត់បានឱនក្បាលយ៉ាងទន់ភ្លន់ហើយនិយាយថាអ្វីដែលខ្ញុំខ្លាចជាខ្ញុំបានរៀនសូត្រពីឪពុកម្ដាយរបស់ខ្ញុំនិងពីលោកផងដែរខ្ញុំនឹងមិនខ្ជះខ្ជាយវាឡើយហាងលក់អង្ករនោះមិនមែនជាចំណុចបញ្ចប់នៃរឿងរ៉ាវរបស់គាត់ទេតែវាគឺជាការចាប់ផ្ដើមវិន័យដែលគាត់បានទទួលមរតកទម្លាប់ម៉ោង4ទៀបភ្លឺក្រមសីលធម៌ការងារដែលមិនចេះនឿយហត់ការបដិសេធមិនបោះបង់បានក្លាយជាម៉ាស៊ីនសម្រាប់អ្វីគ្រប់យ៉ាងដែលកសាងសមិទ្ធផលបន្តបន្ទាប់មកអស់រយៈពេលជាច្រើនទសវត្សរ៍បុរសវ័យក្មេងនោះបានពង្រីកអាជីវកម្មរបស់គាត់ទៅក្នុងវិស័យសំណង់បន្ទាប់មកផលិតកម្មបន្ទាប់មកវិស្វកម្មបន្ទាប់មកផលិតរថយន្តពីហាងលក់អង្ករតែមួយគាត់បានកសាងក្រុមហ៊ុនឧស្សាហកម្មដ៏ធំបំផុតមួយដែលប្រទេសរបស់គាត់មិនធ្លាប់មានក្រុមហ៊ុនដែលនឹងសាងសង់ផ្លូវ highway ក្រុមហ៊ុនអាកាសចរណ៍ទំនើបនិងផលិតរថយន្តដែលធ្វើដំណើរទៅកាន់យកចំណែកទីផ្សារក្នុងពិភពប៉ុន្តែប្រសិនបើអ្នកសួរគាត់ថាតើអ្វីទាំងអស់ចាប់ផ្ដើមពីណាចម្លើយគឺតែងតែដូចគ្នាវាបានចាប់ផ្ដើមនៅម៉ោង4ទៀបភ្លឺនៅក្នុងភូមិងឹតមួយដោយមានដៃឪពុកម្នាក់ដាក់លើស្មាកូនប្រុសហើយនិយាយថាក្រោកឡើងដល់ពេលធ្វើការហើយប្រិមិត្តអ្នកស្ដាប់ជាទីគោរពរឿងនេះផ្ទុកទៅដោយការពិតមួយដែលមនុស្សភាគច្រើនមើលរំលងយើងចំណាយពេលពេញមួយជីវិតរបស់យើងស្វែងរកឱកាសធំមួយឱកាសសំណាងយុទ្ធសាស្ត្រសម្ងាត់ឬផ្លូវកាត់ដើម្បីឆ្ពោះទៅរកគោលដៅប៉ុន្តែជីវិតរបស់ក្មេងប្រុសម្នាក់នេះបានបង្ហាញអ្វីដែលខុសពីនេះ
អំណោយដ៏អស្ចារ្យបំផុតដែលឪពុកម្ដាយរបស់គាត់មិនធ្លាប់ឲ្យគាត់នោះមិនមែនជាលុយទេវាមិនមែនជាដីធ្លីទេវាមិនមែនសូម្បីតែការអប់រំវាគឺជាម៉ោង4ទៀបភ្លឺវាគឺជាវិន័យនៃការក្រោកពីដំណេកមុនពិភពលោកទម្លាប់នៃការធ្វើការនៅពេលដែលគ្មាននរណាម្នាក់កំពុងសម្លឹងមើលកម្លាំងដើម្បីបន្តទៅមុខនៅពេលដែលរាល់ការប្រមូលផលបរាជ័យនិងរាល់ការប៉ុនប៉ងរត់ចាញ់ពីផ្ទះសុទ្ធតែម្ដាយរបស់គាត់មិនដែលអានសៀវភៅជំនួញទេឪពុករបស់គាត់មិនដែលចូលរួមសិក្ខាសាលាស្ដីពីភាពជោគជ័យនោះទេប៉ុន្តែពួកគាត់បានបង្រៀនកូនប្រុសរបស់ពួកគេនៅមេរៀនតែមួយគត់ដែលពិតជាសំខាន់ភ្ញាក់ពីដំណេកឥឡូវនេះខំធ្វើការហើយកុំឈប់នៅពេលណាមួយឲ្យសោះមេរៀននោះបានធ្វើដំណើរជាមួយគាត់ពីវាលស្រែទៅកាន់ហាងលក់អង្ករនិងពីហាងលក់អង្ករទៅកាន់កន្លែងសាងសង់ពីកន្លែងសាងសង់ទៅកាន់ក្រុមហ៊ុនមួយដែលបានផ្លាស់ប្ដូរប្រទេសជាតិមួយពួកយើងភាគច្រើនក្រឡេកមើលមនុស្សជោគជ័យហើយគិតថាពួកគេត្រូវតែមានអ្វីមួយដែលយើងមិនមានដូចជាលុយទំនាក់ទំនងទេពកោសល្យឬសំណាងប៉ុន្តែក្មេងប្រុសម្នាក់នេះគ្មានអ្វីទាំងអស់នោះទេអ្វីដែលគាត់មានគឺជាមរតកដែលមើលមិនឃើញក្រមសីលធម៌ការងាររបស់ឪពុកដែលមិនដែលដេកលើសពីម៉ោង4ទៀបភ្លឺនិងម្ដាយដែលមិនដែលអនុញ្ញាតឲ្យរដូវកាលណាមួយកន្លងផុតទៅដោយគ្មានគោលបំណងមរតកនោះមិនអាចទិញបានទេវាមិនអាចទទួលមរតកតាមរយៈគណនីធនាគារបានទេប៉ុន្តែវាអាចត្រូវបានកសាងក្នុងអត្តចរិតរៈថៃចាប់ផ្ដើមពីថ្ងៃនេះចាប់ផ្ដើមពីព្រឹកថ្ងៃស្អែកទាំងនេះគឺជាការពិត3យ៉ាងដែលរឿងនេះទុកឲ្យយើងដាំពុបធ្វើគំរូទី1វិន័យគឺជាមរតកដែលអ្នកផ្ដល់ឲ្យខ្លួនអ្នកប្រសិនបើឪពុកម្ដាយរបស់អ្នកមិនបានដាស់អ្នកឲ្យភ្ញាក់នៅម៉ោង4ទៀបភ្លឺទេអ្នកអាចកំណត់នាឡិការោទ៍របស់អ្នកដោយខ្លួនឯងម៉ោងមិនសំខាន់ដោយទម្លាប់នោះទេអ្វីដែលសំខាន់នោះគឺថាអ្នកជ្រើសរើសបង្ហាញខ្លួនឡើងមុនពេលដែលពិភពលោកត្រូវការអ្នកទី2គ្មានការងារដ៏ស្មោះត្រង់ណាត្រូវបានខ្ជះខ្ជាយឡើយរាល់ថង់អង្គរដែលគាត់បានកាន់បានកសាងការស៊ូទ្រាំរបស់គាត់រាល់ជួរស្មៅដែលគាត់បានដកបានកសាងការអត់ធ្មត់របស់គាត់រាល់លេខដែលគាត់បានគណនាបានកសាងគំនិតជំនួញរបស់គាត់ការងារដែលអ្នកគិតថាគ្មានន័យនាពេលនេះអាចជាដីដែលអនាគតរបស់អ្នកកំពុងរីកចម្រើនទី3មនុស្សដែលកសាងអាណាចក្រមិនមែនជាសាវករបស់ព្រះនោះទេពួកគេគឺជាអ្នកដែលបន្តធ្វើការនៅពេលដែលអ្នកដទៃទាំងអស់អង្គុយចុះភាពជោគជ័យមិនមែនជាពេលមួយនៃការបំផុសគំនិតនោះទេវាគឺជាប៉ុន្មានឆ្នាំនៃការធ្វើដដែលដែលគ្មាននរណាម្នាក់ឃើញរហូតដល់រំពេចនោះពិភពលោកទាំងមូលក៏មើលឃើញវាប្រសិនបើរឿងនេះបានរំលឹកអ្នកពីនរណាម្នាក់ម្ដាយរបស់អ្នកឪពុករបស់អ្នកជីដូនជីតាដែលបានធ្វើការពេញមួយជីវិតរបស់ពួកគេដូច្នេះអ្នកអាចមានជីវិតប្រសើរជាងមុនសូមចែករំលែករឿងនេះជាមួយនរណាម្នាក់ដែលត្រូវការស្ដាប់វាពីព្រោះពេលខ្លះយើងមិនដឹងពីអំណោយដ៏អស្ចារ្យបំផុតដែលយើងមិនធ្លាប់បានទទួលនោះទេរហូតដល់យើងក្រឡេកមើលទៅក្រោយដោយភ្នែកចាស់ទុំជាងមុនហើយប្រសិនបើអ្នកចង់បានរឿងបែបនេះបន្ថែមទៀតរឿងរបស់មនុស្សសាមញ្ញដែលវិន័យស្ងប់ស្ងាត់របស់ពួកគេបានកសាងអ្វីដែលពិសេសអស្ចារ្យសូម Subscribe Channel នេះសម្រាប់ខ្លឹមសារបន្ថែមទៀតសូមចងចាំថាអាណាចក្រមិនត្រូវបានកសាងក្នុងរយៈពេលតែមួយថ្ងៃទេពួកវាត្រូវបានកសាងនៅម៉ោង4ទៀបភ្លឺពីមួយព្រឹកទៅមួយព្រឹកដោយមនុស្សដែលបដិសេធមិនឈប់ឪពុកម្ដាយរបស់អ្នកប្រហែលជាបានដាំគ្រាប់ពូជនៅក្នុងខ្លួនអ្នកដែលមិនទាន់ដុះលូតលាស់នៅឡើយដូច្នេះអ្នកត្រូវស្រោចទឹកពួកវាការពារពួកវាមានការអត់ធ្មត់ហើយការប្រមូលផលកំពុងតែធ្វើដំណើរមករកអ្នកសូមអរគុណ